ិនធម្មតាពេជ្រវតីសារាវឌីប្រកាសពីវត្តមានអ្នក make up ផ្ទាល់ខ្លួន5រូបនិងមិនព្រមទទួលការ make up ពីជាងអ្នកផ្សេងឡើយពេជ្រវតីសារាវឌី Miss Grand Cambodia ឆ្នាំ2022និងជា Miss Grand ដែលទទួលបានតំណែងជាលំដាប់រងទី5នៅពេលដែលប្រកួតនៅលើឆាកអន្តរជាតិជាការពិតណាស់គឺសម្រាប់ពេជ្រវតីស្រាវឌីឬក៏យើងហៅកថាភិញជីពិតជាទទួលបានការគាំទ្រក៏ដូចជាមានការគោរពស្រឡាញ់ច្រើនពីសំណាក់ប្រិយមិត្តក៏ដូចជាមាន fan ជាច្រើនដែលស្រឡាញ់គាំទ្រសរសើរបណ្ដាច់ពីមាត់អំពីសមត្ថភាពនិងរូបសម្រស់របស់បវរកញ្ញាស្រីដ៏លេចធ្លោមួយរូបនេះជាការពិតណាស់បើទោះបីជាទទួលបានការគោរពស្រឡាញ់គាំទ្រច្រើនពីសំណាក់ប្រិមិត្តចំណាក្តីក៏ប៉ុន្តែក៏នៅតែមានពាក្យចចាមអារាមក៏ដូចជាមតិរិះគន់មួយចំនួនមកកាន់រូបនាងផងដែរដូចជាការពីពេលថ្មីៗនេះគឺមានជាង make up មួយរូបគឺបានលើកឡើងនិយាយដៀមដាមពាក់ព័ន្ធជាមួយនឹងបវរកញ្ញាដែលគ្រប់គ្នាគឺបានបដោតទៅលើពេជ្រវតីសារាវឌីនេះផ្ទាល់តែម្ដងស្រាប់តែថ្មីៗនេះផងដែរពេជ្រវតីសារាវឌីគឺបានប្រកាសពីវត្តមានជាង make upផ្ទាល់ខ្លួនចំនួន5រូបដែលនាងបានរៀបរាប់ថាចំពោះបញ្ហាដែលបានកើតឡើងដដាលចំពោះនាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមជូនដំណឹងមួយនេះទៅកាន់បងប្អូនទាំងអស់គ្នាក៏ដូចជាបណ្ដាក្រុមហ៊ុនដែលតែងតែមេត្តានិងផ្ដល់ឱកាសការងារចំពោះនាងខ្ញុំទាំងអស់ពួកគាត់ទាំង5នាក់នេះគឺជាអ្នក make up តខ្លួនរបស់នាងខ្ញុំទាំងអស់ដែលបានធ្វើការផាត់មុខជូនខ្ញុំតាំងពីខ្ញុំមិនមានអ្នកស្គាល់រហូតមកដល់សពថ្ងៃនេះពួកគាត់មានភាព unique ហើយស្អាតម្យ៉ាងម្នាក់នៅក្នុងការ make up ហើយចំណុចពិសេសរបស់គាត់ដែលធ្វើឲ្យនាងខ្ញុំគោរពស្រឡាញ់ពួកគាត់មានវិជ្ជាជីវៈការងារត្រឹមត្រូវធ្វើការដោយភ្ជាប់ទៅដោយសេចក្តីថ្លៃថ្នូរនិងច្បាស់លាស់ដូច្នេះដោយក្តីគោរពចំពោះបណ្ដាក្រុមហ៊ុនដែលបានផ្ដល់ឱកាសការងារដល់បងប្អូនទាំងអស់សូមទ្របចាប់ពីថ្ងៃនេះតទៅក្រុមការងារទាំងអស់នាងខ្ញុំនឹងមិនទទួលការ make up ពីអ្នកផ្សេងក្រៅពីពួកគាត់ឡើយសូមបងប្អូនទាំងអស់គ្នាធ្វើការអនុគ្រោះនិងយោគយល់ចំពោះបញ្ហានេះដែលជាង make up ទាំង5រូបនោះគឺមានឈ្មោះអូនបូបូខុនត្រីប៊ីរាយុទ្ធភីតើនិងភីលីនហើយការប្រកាសបែបនេះគឺនៅក្នុងគោលបំណងជៀសវាងរាល់បញ្ហាផ្សេងៗដែលកើតឡើងមានរវាងនាងខ្ញុំនិងមនុស្សដែលនាងខ្ញុំមិនស្គាល់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនាងខ្ញុំផ្ទាល់ប៉ះពាល់ដល់ការងារទាំងអស់ក៏ដូចជាសង្គមជាតិដែរសង្ឃឹមថាបងបងម្ចាស់ក្រុមហ៊ុនទាំងអស់ធ្វើការអនុគ្រោះក៏ដូចជាការយោគយល់ក្នុងរឿងមួយនេះអូនតៃសូមអរគុណទៅកាន់បងប្អូនទាំងអស់គ្នាពិសេស fan របស់អូនតៃចំពោះការស្រឡាញ់ការបារម្ភពីអ្នកទាំងអស់គ្នាស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងៗ